បណ្ណាថ្វាយសង្គមសាជាថ្មីម្ដងទៀតបដិជគុណក៏ព្រះអង្គថាមិនព្រមប្រតិកម្មទេថាអត់អូនហើយថាអត់អូនឲ្យវៀតណាមហើយឲ្យយួនហើយកុំចេញកុហកទៀតហើយតែចេញកុហកស្វាងអត់ចូលចិត្តទេអាភូតណាភូតកុហកហ្នឹងស្វាងអត់ចូលចិត្តទេណែនិយាយរឿងហូជីមីញអីមកដាក់កន្លែងអាសក់ហ្នឹងយកមកដាក់នៅកន្លែងកោះត្រល់នេះហ្នឹងគេធ្វើរូបចម្លាក់អីកោះត្រល់អីហ្នឹងថាអាសក់ចូលចិត្តអញ្ចឹងខ្ញុំថាកំពូចហ្មងហ្នឹងចូលចិត្តបំភ្លៃបំផ្លាញបំផ្លើសអញ្ចឹងហើយចាំមើលខ្ញុំបកអាក្រាតឲ្យស្ដាប់នេះឃើញទេអញ្ចឹងបានថាខ្ញុំមិនចង់និយាយខ្ញុំមិនចង់និយាយណាបងប្អូនចង់ព្រមព្រៀងអានេះបកអាក្រាតឲ្យបងប្អូនមើលម្ដងបកទៀតហើយអញ្ចឹងនិយាយមិនខ្លះបានទេព្រោះអាសក់ហ្នឹងអាហូបបាយបន្តិចទៅកុំនិយាយហើយទុកបាយទុកខាងទៅនិយាយឲ្យបងប្អូនជូនបងប្អូនដាប់ទៅមកដល់ផ្ទះភ្លាមវាមើលប៉ោះរាហូទៅមើលឃើញទៅអឺគេនិយាយព័ត៌មានមកណែបងម៉ាន់រិនក៏និយាយមួយកន្លែងយើងសធារិនមកខ្ញុំស្ដាប់តិចទៅខ្ញុំនៅកន្លែងអវលហើយដល់ស្ដាប់ទៅទេឯងក្ដៅច្រមុះខ្លាំងហើយវិញមកដល់ផ្ទះភ្លាមនេះណាដល់ផ្ទះតែបើមិនឡាយទៅស្រាក់ខោពួកអស់ហ្នឹងក៏អស់ហ្នឹងវាមិនអស់ចិត្តឆ្ងល់មែនទែនគេស្រាក់ខោប៉ុណ្ណឹងឯងនៅចង់ឲ្យខ្ញុំស្រាក់ខោអាម៉ាស់គេទៀតអ្ហាអ្ហាចង់ឲ្យអាម៉ាស់គេទៀតទេខ្ញុំស្រាក់ខោឲ្យគេមើលទៀតតើចេញស្រាក់ខោឲ្យគេមើលអញ្ចឹងបានដឹងខ្លួនអ្ហាខ្ញុំថាខ្ញុំអនុគ្រោះទុកឲ្យកែខ្លួនបណ្ដើបណ្ដើប៉ុន្តែមិនកែខ្លួនចេញមកភូតមកកុហករហូតណែទុកខ្ញុំនិយាយប្រវត្តិហូជីមីញឲ្យស្ដាប់បន្តិចអញ្ចឹងបងប្អូនជនរួមឈាមអញ្ចឹងហើយបានខ្ញុំសំណូមពរទៅដល់គណៈបកកណ្ណាចគណៈបកក្រៅរដ្ឋាភិបាលបងប្អូនខ្មែរក្រមបានខ្ញុំអពាវនាវកុំឲ្យឆ្លោះគ្នាហ្នឹងឃើញទេព្រោះអីខ្ញុំធ្លាប់លងខ្លួនណាខ្ញុំធ្លាប់លងខ្លួនលងខ្លួនអីទេមិនមែនលងខ្លួនគេបោកខ្ញុំទេណាខ្ញុំលងខ្លួនដោយសារខ្ញុំបានមើលសៀវភៅប្រវត្តិសាស្ត្របានខ្ញុំលងខ្លួនហ្នឹងយល់ទេហើយសួរញោមសួរញោមបោកញោមស្រីម៉ែអូហ្នឹងណាសួរក៏ទៅញោមស្រីមិនសូវដឹងទេបើញោមបោកក៏ដឹងអញ្ចឹងហើយសួរញោមបោកហើយខ្ញុំលងខ្លួនហ្នឹងដោយសារមើលសៀវភៅប្រវត្តិសាស្ត្រហ្នឹងបោះគូញាវគូញាវហ្នឹងក៏ទៅជាលោកមេខ្ញុំគូនតាយិនមេហ្នឹងមានកដូនមួយមួយខ្ញុំបោះទេតែចឹងខ្ញុំមើលខ្ញុំស្រាប់ទឹកភ្នែកហ្មងណាអាហ្នឹងចេះមើលតិចតិចហ្នឹងខ្ញុំចេះមើលអក្សរខ្មែរតិចតិចទេមើលមើលឃើញស្រាប់ទឹកភ្នែកហ៎មើលឃើញគេសរសេរដាក់ទៅហ្នឹងខ្ញុំចាប់បានណាកន្លែងសំខាន់សំខាន់ហ្នឹងខ្ញុំមើលហើយគេសរសេរពាក្យឆ្លោករបស់ព្រះមហាក្សត្រជ័យវរ្ម័នទី7ណាសរសេរដាក់នៅកន្លែងហ្នឹងអាហ្នឹងខ្ញុំនិយាយបោកអាក្រាតកន្លែងហ្នឹងឲ្យមើលបន្តិចណាឲ្យស្ដាប់តិចបានខ្ញុំលងខ្លួនហ្នឹងណាដឹងព្រះមហាក្សត្រខ្មែរថាម៉េចទេសរសេរថាម៉េចទេជ័យវរ្ម័នទី7ណាគេដាក់សរសេរហ្នឹងខ្ញុំក៏មិនតន់ដែរណាប៉ុន្តែខ្ញុំមើលជ័យវរ្ម័នទី7លោកថារលចំងឺបោះប្រជាពលរដ្ឋទូទាំងប្រទេសខ្មែរហ្នឹងណាដូចព្រះមហាមានចំងឺរបស់ព្រះមហាក្សត្រចឹងលោកសរសេរគេសេដាក់ចឹងណារលការទុកលំបាករបស់ប្រជាពលរដ្ឋគឺជាទុករបស់ព្រះមហាក្សត្រជ័យវរ្ម័នទី7អាឡែងហ្នឹងហើយដែលខ្ញុំនិយាយថាចាញ់បោកកោះប៉ិនចាញ់បោកខ្ញុំស្នេហាជាតិយើងឯងមិនមែនចាញ់បោកណាទេណាមើលព្រមឃើញលងខ្លួនសិតហ្មងនៅឃើញថាព្រះមហាក្សត្រអញស្រឡាញ់ជាតិដល់ស្នាក់ហ្នឹងមកពីជាតិយើងនៅក្រោយៗមកទៀតមិនចេះស្រឡាញ់ជាតិណាបែកបាក់មើលព្រះមហាក្សត្រមានពលពាក្យទុកថារលពាក្យមានរឿងអីដែលកើតឡើងគឺជារឿងរបស់មហាក្សត្រ
ឃើញទេរឿងរបស់បជារះបជារះកើតទុកមហាក្សត្រកើតទុកនៅអាកន្លែងហ្នឹងដែលឲ្យខ្ញុំលងលងស្នេហាជាតិស្រឡាញ់តង់ខ្មែរលើខ្មែរក៏មិនខ្ញុំស្រឡាញ់ទាំងអស់ហ្នឹងដោយសារអញ្ចឹងដោយសារអញ្ចឹងហើយខ្ញុំនៅទូចទេកាលហ្នឹងខ្ញុំនៅទូចវាបើគិតពីឥឡូវមកដល់ឥឡូវប្រហែលជា58ឆ្នាំហ៎កាលហ្នឹងខ្ញុំយូរប្រហែលជា8 9ឆ្នាំណែហើយតង់50ជាងឆ្នាំហ៎ខ្ញុំតាំងពីមើលសោប្រវត្តិសាស្ត្រហ្នឹងគឺឡងខ្លួនហ្មងស្រឡាញ់ខ្មែរហ្មងណែមិនថាខ្មែរលើខ្មែរក៏មិនថាខ្មែរនៅតង់ណាឲ្យតែលើសូខ្មែរអូព្រះមហាក្សត្រមានកំណត់ស្រឡាញ់ជាតិដល់ម្លឹងហើយចុះអញមួយអង្គេដែរអ្ហាមកខំប្រឹងហ្មងណាខំប្រឹងនៅឲ្យតែលើពាក្យខ្មែរនៅកន្លែងណាស្រឡាញ់ប៉ាមកខកចិត្តទៅមកខកចិត្តឡើងមកខ្មែរនិយាយត្រង់ឲ្យចំហ្មងណាឡើងមកខ្មែរកាលសម័យលោកណុលយេមិនថាសម័យសេនុសម័យបកូណាឡើងមកអាហ្នឹងខ្ញុំអាយុ89ឆ្នាំមើលឲ្យបានមួយឆ្នាំអីចឹងឡើងមកលើឃើញខ្មែរយើងនិយាយមកថាពួកអាខ្មែរក្រមឡើងមកនិយាយបៃឡាំបៃឡាំឌីកយួនណាពួកអាយួនមកនិយាយប៉ុណ្ណឹងក្តោបឆេវហ្មងចុំអញបាទព្រះមហាក្សត្រលោកមិនដែលនិយាយទេលោកមិនដែលមានប្រអស់ចឹងឯងបជាពលរដ្ឋបាននឹកឃើញណាចុំអញឡើងមកមករកខ្មែរតើមកហេតុម៉េចបានខ្មែរឃើញអញហៅអញយួនអញ្ចឹងហៅអាយួនអញ្ចឹងពួកយួននិយាយច្បាស់បៃឡាំបៃឡាំដល់ពេលហើយខ្ញុំស្រាប់បានស្រាវជ្រាវស្រាវជ្រាវហួរកំហុសអីដែលគេដាក់អញ្ចឹងមូលហេតុអីម៉េចបានគេហៅយើងពួកអាយួនពួកអីពួកស្អីស្អីអញ្ចឹងបានកាន់តែចេះដឹងទៅចេះដឹងទៅដឹងដោយសារអញ្ចឹងដោយសារឈឺចិត្តតែព្រះមហាក្សត្ររដំសីនុណាក៏លោកថាកូនចៅខ្មែរក្រមលងខ្លួនចាញ់បោកយួនក៏ដោយសារពាក្យសម្ដីប្រោះព្រះមហាក្សត្រកូនចៅខ្មែរនៅកន្លែងណាក៏ដោយក៏ខ្មែរដែរអញ្ចឹងបានខ្មែរក្រមលងខ្លួនដោយព្រះមហាក្សត្រដែរឃើញទេចាញ់បោកហូជីមិញឃើញណៅយករូបថតមកយកសិញ្ញហ្នឹងយកមកប្រាក់មកថាវាយដីហ្នឹងឲ្យសេអនុបោកយើងណាបោកយើងយឺបោកឈ្ងុយហ្មងណែដែរបានខ្ញុំស្រាវជ្រាវទៅចំកដុំឆែពួកនេះពួកនេះយួរអញ្ចឹងបោកហ្នឹងបានខ្ញុំចេះទៅតាមដានស្រាវគេដឹងព្រះមហាក្សត្រមិនដែលចោលយើងទេហើយបានស្រាវជ្រាវថាព្រះមហាក្សត្រតកសាងនៅវត្តឃ្លាំងវត្តអីនៅឃ្លាំងកម្ពុជាក៏មានសមាគមមានអីហ្នឹងណាបានចិត្តថាមានទឹកព្រះអង្គមានទឹកបតីស្រឡាញ់ខ្មែរក្រមអញ្ចឹងដែរយើងទៅតែមានមនសិការជាមួយជាតិយើងទោះបីគេថាម៉េចក៏ដោយអាហ្នឹងដែរយើងស្រឡាញ់ជាតិតែខ្ញុំមកឡើងមកដល់ស្រុកខ្មែរពីយូរខ្ញុំភ្លេចអាសម្ដីលែងសម្ដីហ្នឹងណាដល់ត្រឹមចាប់បានកាលពីយូរចេញហើយខ្ញុំត្រឹមចាប់បានក្រោយនេះណាលោកហ៊ុនវណ្ណែតកាលហ្នឹងទៅប្រជុំស្អីទេលោកនិយាយថាខ្ញុំដាក់ខ្លួនបម្រើរះណាទោះបីខ្មែរនៅទៅដល់កន្លែងណាក៏ដោយក៏ខ្ញុំស្ម័គ្រចិត្តបម្រើដែរហើយចង់ណាថាអីថាទៅខ្ញុំមិនចង់ឆ្លោះជាមួយចាស់ទុំណាទេកន្លែងហ្នឹងដែលខ្ញុំឡងជាមួយលោកលោកហ៊ុនម៉ាណែតលោកក្មួយហ៊ុនម៉ាណែតនិយាយប៉ុណ្ណឹងព្រមខ្ញុំដឹងថាចំមានខ្ញុំស្ដាប់លោកហ៊ុនសែននិយាយមកខ្ញុំស្រឡាញ់លោកប៉ុន្តែខ្ញុំស្ដាប់តောင်းកន្លែងគាត់និយាយកដៅសឹកជាកអាហ្នឹងគាត់ណែនាំយើងយើងយកប្រាជ្ញមកគិតខ្ញុំដឹងថាគាត់ណែនាំយើងកន្លែងហ្នឹងត្រូវហើយណាប៉ុន្តែនិយាយក្នុងនាមកំអុយណាងនេះណាងនោះដឹងអញ្ចឹងឧទាហរណ៍ឲ្យយើងកដៅសឹកជាកចេះគិតដល់លោកហ៊ុនម៉ាណែតនិយាយចុងក្រោយខ្ញុំចាប់បានសម្ដីរបស់លោកថាគាត់ធ្វើនេះធ្វើសម្រាប់ខ្មែរមិនសម្រាប់គួសារតកូលហ៊ុនឬក៏តកូលអ្នកណាមួយទេណាគាត់ធ្វើសម្រាប់ខ្មែរអញ្ចឹងមកបានខ្ញុំស្រែកថាឲ្យបលិសបាហានបងប្អូនខ្មែរធ្វើអីក៏ដោយសម្រាប់ប្រយោជន៍ខ្មែរកុំឆ្លោះគ្នាណាខ្ញុំអត់ស្ដាយជីវិតទេដើម្បីជួយជាតិខ្លួនឯងណាបើគេនៅរាប់រួយើងគេស្រឡាញ់យើង
คณะปะนาก็ด้อยอ้อยแต่ถลายขมายืนเต่าถลายกอดไว้ไงอันนั้นเวียงจังเฮ้ยบางยมยี่อ้อยสะดับเวียงยี่หึงโฮจิมินห์ฮัดไหมยี่จังกาสมัยนรดดำปะโกนามนรดดำซีนุกี่มันยี่เปียซานังเอกี่แรกขมายก่อมันอ้อยดังเน่แต่สมัยนั้นเหมือนตาซึ่งปักนู่นู่ตึกเมาสักแปมกับสักแปมให้มิงเกื้องกับเธอตานู่แคลงปันแต่นู่ปีอ๋อเลยให้ตัวเด็กปีจำเปียกสมัยลูกมิงเกื้องยี่มามาแปมยมเป่ายมยมนู่จำไหมจังบังทำไมก่อมลงขลุ่นนั่งบังโอนจังดังยำปลาปลาเรืองนั่งหน่อยดังไปเคยทำไมก่อมเต่าเต่าตับเกตหานอยอ่ะนี่เมื่อไหร่จ้ากิ้งโอ้ยงปอนยำมันไอ้ฮาวิ่งเกลือไอ้ฮาวตาจ้ากิ้งไอ้จ้ากิ้งเต่าตับเกตน้องหานอยชั้นน้ำมาป้อนผมบุญหอยฮาสับบุญใครนี่ก่อยมอเทียดอันนั้นใหญ่ปนนั้นเต้าให้ยังจำใหญ่มาวิ่งด่าจังกี่เคยทำไมเต้าเคยเวียดนามเต้าฮอจิมินห์นั่งอ่ะยังตัวชั้นบางหนากระโดยหลังดิธาน้อยจิตน้อยหวังตีหวังไห้น้อยจิตเต้าฮานอยด์ก็จริงมันชัวร์สกตุกให้พัดดำอ้อยไปเชียร์ปอร์ตทำไมยังรื้อเวียดนามดังฮอจิมินห์พัดดำทำไมเจ๊อ่ะสกนะพัดดำท่าขยมนึกน้อยจะรวยตึกเมาหนาขยมมาจังมาหกตึกนอตึกขมาวนั่งนะบากหนังเนื้อวายนะดักมุ้ยกาวมาวบากไก่ลาย hỏi thăm มุ้ยกาวมาวอันนั้นไงขมาลงครัวนะขมาเธอปากจอนเกลงครัวนะแม่ก็ยังนึกเคยอันนู้นก็แหล่งนู้นอันนั้นสมัยยวนก็ฮอกเต้ให้กี่แบบท่ายืนไว้ติดได้นั่งให้ใจเอาหมอกมาช่วยไว้หมอกมาดึงพวกจักรพรรดิจริงปีนั่งจังมันท่ากรมยวนมันใหญ่สับได้สับได้บัญญัติล่างใหญ่นะมันชนะมาป้อนมาบุญหอยฮอกสับบุญใหญ่อะเปียซานั่งถอยมาอ่ะยัยอันนั้นทําไมยังลงคลวนในซานั้นนะจังมันខ្ញុំថារាល់ពេលអាសាមគ្គីយាយអានឹងកុហកទាំងអស់កុហកមានទាំងអួវាហ្មងហកមកពូចហ្មងពូចអាកុហកមកសួរស្ដីពូចអាកុហកណាវាហ៊ានកុហកក្មេងក្រោយទេណាវាថាអង្គរវត្តហ្នឹងហួយជីមិញក៏សងជួយជិញនេះសងសួរហួយជីមិញមានប៉ុន្មានរយឆ្នាំអាហ្នឹងយើងគិតមកកុហកខ្មែរយើងលឺភ្លីប្រភ្លឺគេថាគេជិញស្ដាច់ចំនួនមិនហ្នឹងមិនហួយជីមិញទៀតទៅជួយសងអង្គរហ្នឹងអង្គរហ្នឹងគោរបស់យួនសងខ្មែរដងងាណាមិនចេះសងទេអញ្ចឹងបានមកខំចូលទៅដល់អង្គរហ្នឹងបាំងឆ្លាក់អសយួនទុកហ្នឹងណែយើងដឹងថាយួនចូលទៅដល់ក្នុងសហសវត្តណាកសាងអង្គរអក្សរវាត្រឹមកើតកាលសម័យបារាំងចូលមកនៅឥណ្ឌូចិនទេខ្ញុំអោយថា100ឆ្នាំជាងត្រឹមកើតមកឥឡូវទេ20000មកប្រើអក្សរហានអក្សរចិនណែអានេះក៏ហកក៏ហកបើថាណាអញ្ចឹងខ្មែរយើងមិនហ៊ានប្រវត្តិសាស្ត្រអាមួយនឹងក៏ហកចូលខោហ្មងកាក់ហើយយកទៅដាក់នៅកន្លែងយកដាក់គ្រប់ដាក់អីតាំងធ្វើនៅកន្លែងកោះត្រល់ហ្នឹងហើយមកនិយាយប្រាប់ថាគេទទួលស្គាល់រឿងសរសេរវប្បធម៌អ្នកតស៊ូរំដោះសេរីភាពជូនកន្លែង
ដល់ប្រជាពលរដ្ឋយូនីស្កូយល់ទទួលស្គាល់សម្បត្តិកន្លែងធម្មជាតិកន្លែងលើពិភពលោករបស់យូនីស្កូអាភ្លើកហកម៉ែកហកបៃតេកផនមនុស្សជាតិគេមិនមែនយកអាប្រភ្លីប្រភ្លើទេខ្វះអីពួកបារាំងពួកអង់គ្លេសពួកអីនឹងមិនអាចប្រាជ្ញលើពិភពលោកណែគេចេះណែពួកអេស្ប៉ាញពួកអីនឹងគេមិនចេះកាន់តាឡើងឡើងប្រធានាធិបតីបងឥណ្ឌាឡើងនយោរដ្ឋមន្ត្រីឥណ្ឌាណែកន្ធីស្ដេចឥណ្ឌានោះគេមិនតន់ដាក់លើឡើងពិភពលោកផងតាំងហងក៏ត្រំដោះចេញពីអង់គ្លេសហ៎គេមិនអួតហងហើយអាឯងនេះដើរទៅឡើងក្បែរកន្លែងផ្លូវចូលកន្លែងទៅអង្គការយូនីស្កូគេបោះទុកហ្នឹងហ្នឹងទៅលួចថតរូបហ្នឹងហើយយកមកអួតគេមិនជឿគុំនេះងប់ហើយអានេះក៏ហកដល់កអានេះម៉ែក៏ហកថាខ្ញុំឈប់និយាយហើយខ្ញុំនិយាយតែមួមមួមបានទេឲ្យកែហើយចេះយល់ចេញមកក៏ហកយកលោកសង្ឃមានបិណ្ឌចេញមកក៏ហកគេក៏ហកឯងម៉ែក៏ហកចឹងមិនថាខ្ញុំមិនចង់និយាយអីឲ្យវាមានពិតឲ្យវាសុក្រិតកុំក៏ហកហើយក៏ហកបើសិនណាយើងមិនតាមដានវាក៏ហកទៅចំណានក្រោយជឿវាងប់តោះជីមីងវាមានស្នាដៃខ្លាំងណាយូនីស្កូទទួលស្គាល់ហើយកសាងសម្បត្តិមនុស្សជាតិដែរទុកឲ្យគេមើលឯងស្នាដៃឯងសូមបីព្រះពុទ្ធណាអានឹងជារឿងសាសនាឃើញអត់ប្រាច់លើពិភពលោកណែយូនីស្កូគេមិនតានទទួលស្គាល់ថាកំពូលអ្នកប្រាជ្ញហ្នឹងទីពងស្រាវជ្រាវហើយហើយអាឯងជួអាចស្អុយដើរកុហកគេដើរប្លន់ដីលួចដីសម្រាប់គេតង់លំយូនីស្កូទទួលស្គាល់រំដោះអាកុំមុនីដើរលួចដីគេណាមើលកូនចៅមកចេះដឹងអីកូនចៅមកតឡាការកាត់ទោយិនមិនខ្វាងណែដិនធីវិនណែតោអង្ជើងថាត់កឿងលោកប្រមាណអង្គទៀតណោះកុំយកចេញមកបង្អាប់ខ្មាស់គេងប់បើវីរៈបុរសលោកឯងមានប្រកែក្លាហានអញ្ចឹងលោកឯងមិនបាច់បង្អាប់វីរៈបុរសគាត់លោកឯងអញ្ចឹងទេស្អុយក៏គ្រុកអញ្ចឹងខ្មាស់គេងប់ហើយណែរំលោភសិទ្ធិមនុស្សតែពួកកលែងសិទ្ធិមនុស្សឡើងវិញទៅធ្វើការនៅអង្គការសហប្រជាជាតិខាងសិទ្ធិមនុស្សរំលោភបំពានសិទ្ធិមនុស្សมันគិតខ្លួនខ្មាស់គេចង់ងប់នេះឲ្យទៅយួរអាស្អីចេញមកឲ្យខ្មាស់ទីស្រាក់ខោចេញពងកដាលវាលទៀតហើយមើលសុំឡើងជំនួយពីអង្គការសហប្រជាជាតិធ្វើអង្គឡើងកែមនុស្សធម៌ឲ្យតែមានតំបូលគ្មានចាំងហ៎ហើយមើលមកខ្មែរក្រុមធ្វើដូចអញ្ចឹងទៅដូចកយលចាបអញ្ចឹងហ៎ថាកុំអោយយួចេញមកខ្មាស់គេណាកុំអោយយួចេញមកហើយមកអួតឯងលោកយួនឥឡូវហ្នឹងអ្នកមានបិណ្ឌកើតហើយនៅស្រុកនៅហាណូយឥណ្ឌាចង់មកមើលហ្មង2លានអ្នកចង់មកមើលលោកមានបិណ្ឌអាចយួរឡើងអាចឆ្នាំងឡើងឌៀងយួរឲ្យឆ្នាំងឡើងអកេសនីណាតាមបាយណាយកមកកាន់អ្នកមានបិណ្ឌកាន់បាតចឹងយកបាតសអចឹងមកប្រើចឹងណាមានបិណ្ឌនេះក៏ហកនេះក៏ហកដល់កអឯងក៏ហកនេះមិនដឹងសួរស្រួលបួលចាំចេញក៏ហកអានេះមិនដឹងខ្យល់ឯងដល់ក៏ហកចឹងងងអញណាអាសាមគីចឹងម៉ែខ្ញុំហៅអាសាមគីហ្នឹងកហកនោះម៉ែកហកអីស្មានតែគេមិនដឹងអីហ៎កសាងសម្បត្តិមនុស្សជាតិវប្បធម៌រំដោះឲ្យមនុស្សជាតិឲ្យណាខ្លះប្លន់ដី53សេចក្ដីហ្នឹង
ប្រឆោតគេទៅទៅវាយមួយបរាំងមួយអីដែលក្រោយអង្គនអាចបោះយូនីសកូហើយទៅអួតថាយូនីសកូទទួលស្គាល់ដល់កអញ្ញាយីដល់ហើយធ្វើទៅរួចកនឯងកអតីតអ្នកដូដីនេះយ៉ាប់មែនណាហឹមតបឡើងនិយាយមកអានឹងនិយាយចែកចែកជូនបងប្អូនយើងម៉ែអូយនិយាយគួរវត្តនិយាយអីទៅពីកតាំងគួរវត្តឯងក៏ឲ្យមនុស្សជាតិមើលរបស់វាចម្លែកហូជីមីញគេបានរំដោះឲ្យជនជាតិគេណែម៉ែមនុស្សធម៌គេទទួលស្គាល់យូនីសកូបាទតើហូជីមីញអញដើរប្លន់ដីគេនេះកន្លែងរឿងដៅវងសាទឹងសាអញ្ចឹងណាខ្ញុំនិយាយរឿងកោះប៉ារ៉ាសែលស្ប៉ាតលីអញ្ចឹងណាឃើញទេពេលកន្លែងអាមេរិកាំងហើយជាមួយធីវគីវៃវៃខ្លាច់ក្នុងស្ទះគេប្រាប់ថាហ្នឹងបោះចិនចិនវៃទៅមានផាំបងដងគេអ្នកអុយទៅចិនដល់ចិនវៃឆ្នះគេបានអេកេរេចមកមើលហាងមានខ្នងតិចទៅប្តឹងអន្តរជាតិថាដីហ្នឹងចិនយករបស់គេទៅអាទូហៀឯងវៃបែកក្បាលហ៎ហាញ៉ាំប្លន់ដីខ្មែរខ្មែរតាមប្តឹងបើណៅឯងយ៉ាបើគេស្ដាប់គ្នាទៀតគេឲ្យទៅប្តឹងក៏ប៉ណ្ដឹងនៅអន្តរជាតិតោរឿងពេកវិញទេអាពេកភូនន់ដេជោបើធ្វើអីវាមិនកើតខាំងខាត់វាមិនបានទៅប៉ណ្ដឹងហឹមគេនិយាយភាសាផ្សេងគេនិយាយអញ្ចឹងឯងណាស់ម៉ាងតោណាស់ម៉ាងព្រោះហេតុផលលោច្បាប់ហ៎ឆ្នាំ2000 1995ហឹមមានកងឡាំងខាងអីគេនោះទៅប្តឹងអីគេហៅចូលសមាជិកមិនហ៊ានចូលហងទៅចូលឡៅទៅទៅពួកអីណាខ្ញុំនិយាយអីមិនចេះខុសឯងខ្ញុំនិយាយមុនឯងមិនចេះខុសខ្ញុំមិនស្អប់អាកាំងទេតែហើយក៏ខ្ញុំក៏មិនស្រឡាញ់រុស្ស៊ីដែរប៉ុន្តែអកែងធ្វើធ្វើយូរទៅពួកប្រជាធិបតេយ្យលើពិភពលោកនេះហត់ចោលធ្វើថោកថោកមកទៅកាន់ជើងអ៊ីស្រាអែលកាន់មិនទៅរបៀបខ្ញុំថាអូថោកបាត់ហើយថោកហើយថោកបើនៅកទីកទាហ្នឹងទៀតហើយនារាចូលដៃចូលជើងនឹងថោកទាំងអស់ហ្មងគេថាអូបទីហោពាក្យយើងនិយាយសាមញ្ញសាមញ្ញគេថាងាប់ម៉ែឯងតកាន់ជើងអាយុកូនធ្វើអីងាប់ហ៎ណែបានពួកប្រទេសផ្សេងៗណាក់វេណាក់អីបដោះខ្លួនមិនគាំទ្រឡើងអ៊ីស្រាអែលទេគេណែវាមើលទៅវាយុទ្ធធរវាមិនស្លាប់ឃើញងាប់តាហ៊ានណាងាប់ចេះសត្វៃក្មេងពេតឯណាបលីតាហ៊ានងាប់ឡើងណាវាគ្មានហើយនៅវាយក៏ខ្លួនហាពួកអង្គការសហប្រជាជាតិមកជួយយកជំនួយមកវាយគ្នាងាប់ចូលប្រព័ន្ធកូននឹងទៀតនោះខ្ញុំថាអត់ដល់ហើយតោហើយខ្ញុំនិយាយពីមុនកាលណាមើលឃើញខ្ញុំដឹងថាតោហើយខ្ញុំទេទុកហើយអនាគតតោអាចចឹកត្រួតពិភពលោកពួកអាចកមិនតាន់ទៅឆ្លៀនពេលណាម្នាក់ដឹកលោកសក់ទួយនិយាយថារបៀបដូចខ្មុំរបៀបដូចចលែនណែស៊ីលើដីដឹកខ្មុំគេមអង្ការឃើញលោកសក់ទួយនិយាយខ្ញុំបានខ្ញុំថាលោកសក់ទួយខ្ញុំឲ្យលេខ1ទៅណែបាត់ខ្ញុំនិយាយពីមុនខ្ញុំថាលោកសក់ទួយប៉ាកែមានចាក់កុវិស័យប៉ាកែនិយាយប៉ាកែហៅហើយអ្នកខ្លះមិនដឹងទេកាមេរ៉ាកាមេរ៉ាកុំ
បកែគួរហ៊ានសូតាមគាត់ទៅបាត់បកែនិយាយមកដឹងហើយมันធម្មតាខ្ញុំចេះពីនេះពីនោះចឹងខ្ញុំមើលគេចឹងមកខ្ញុំវិភាគទៅខ្ញុំមិនលើកចង្អេរខ្លួនឯងចុះជីអង្គុយលើចង្អេរលើខ្លួនឯងចុះកាលណាឃើញតង្វើធ្វើភ្លាមយើងដឹងថាអូទៅអាមេរិកទៅគ្រប់គ្រងអ៊ីស្រាអែលទៅអ៊ីស្រាអែលធ្វើរបៀបហ្នឹងថោកដល់អាមេរិកណាកាលណាដូណាត្រាំឡើងកាន់ការភ្លាមខ្ញុំមើលឃើញអាកាយវិការរបស់គាត់ធ្វើខ្ញុំថាដូណាត្រាំទៅធ្វើឲ្យខូចអាមេរិកហើយឲ្យខូចអាមេរិកហើយគាត់ដូចមានគំនុំវិការយើងមើលកាយវិការរបស់គាត់ដូចមានគំនុំវិការអញ្ចឹងហើយបានខ្ញុំស្រាវជ្រាវសួរមើលថាគាត់ជាណាបានគេនិយាយថានៅអឺរ៉ុបនេះគេនិយាយថាដូណាត្រាំហ្នឹងគាត់អតីតកូនរបស់កន្លែងអូរបស់គាត់ហ្នឹងគឺអាឡឺម៉ង់ខ្ញុំថាអូដល់ហើយបឋោកអាមេរិកដែរតោះអញ្ចឹងបានគេខ្លាចណាស់រឿងធ្វើសាវតាធ្វើនៅស្រុកខ្មែរយើងឯងប៉ុណ្្នឹងណាគេហឺខ្មែរចំកុំអោយអាខ្មែរថ្មីកុំអោយអាបាឡៃកាត់ងប់កំណត់របស់វាផ្សេងអាហ្នឹងបានខ្ញុំទេសទានបងប្អូនយើងម្នាក់តិចណាស់តិចហ្នឹងថាបើហៃអើមួយសម្ដេចហ៊ុនសែនមួយគណៈបកប្រជាជនគណៈបកប្រជាជនមិនថោកណាតែពួកគាំទ្រប្រយ័ត្នទៅធ្វើថោកណាខ្ញុំប្រាប់ចឹងបងប្អូនឬបើខឹងខ្ញុំខុសហើយខ្ញុំប្រាប់ចឹងថាបើស្រឡាញ់ខ្មែរស្រឡាញ់គណៈបកប្រជាជនកុំធ្វើឲ្យថោកដោយសារយើងយកទៅញីរះយកទៅអីហ្នឹងស្ដាប់សម្ដីលោកសខេងនិយាយមើលអ្នកគេស្ដាប់បាត់ដឹងយើងមានចង្វាយរបស់រះមានអូរបស់រះទេណាយើងខ្ញុំក៏ចេះរះស៊ីលុយរះដឹកលោកហ៊ុនណែតហ៊ុនវ៉ាន់ណែតក៏និយាយអញ្ចឹងយើងទៅបង្ហើរះបើបង្ហើរមិនកើតលើដៃចោះទៅអាហ្នឹងវាអញ្ចឹងដឹកលោកហ៊ុនវ៉ាន់ណែតក៏ថាអញ្ចឹងក៏ទៅមានលទ្ធភាពក៏បង្ហើររះចឹងគេស្ដាប់សម្ដីរបស់អ្នកដឹកនាំហ្នឹងនិយាយម៉េចនិយាយអញ្ចឹងនេះហូជីមិញអញ្ចឹងអ៊ីថាគេនៅហាណូយនោះមកកឹតនឹកឃើញទៅដល់កូនក្មួយនៅកន្លែងជួយទឹកខ្មៅចង់មកសួរសុខទុក្ខបងប្អូនណាប៉ុន្តែដោយសារពេលវេលានេះមិនវាមិនមិនណយផលឲ្យយើងទៅសួរសុខទុក្ខបងប្អូននៅជួយទឹកខ្មៅកើតមួយកៅម៉ៅយីបាក់រៃឡើយហើយធ្វើម៉ែយូសូនចឹងអ្នកស្នេហាជាតិចូលតាមគេហ្នឹងគេបញ្ចោគេដឹងងប់បដ້ອຍណាអូកតោហូជីមិញគេនៅស្រុកនោះក៏ដល់នឹកឃើញអញនៅមួយកាម៉ៅដែរតានៅនាំកាំងនៅអីដែរតាអាហ្នឹងសំដីអ្នកស្នេហាជាតិគេចេះនិយាយចឹងណាមានស្នេហាជាតិទៅវិជាវិធុតបោកប្រះទេតាបោកប្រះងប់ហើយណែហើយខ្ញុំធ្វើតាមប្រការណាជីវិតតំកល់លើដបងអញ្ចឹងឥឡូវគេវត្តមានទី7អញ្ចឹងមានបងប្អូនខ្មែរមួយចំនួនបោកខ្ញុំដែរណាបាទខ្ញុំគេបោកខ្ញុំដួលហើយខ្ញុំងើបឡើងទៀតມັນខឹងនឹកឃើញថាអពួកនេះមិនមែនខួរក្បាលខ្មែរវាសម្រាប់ទ្របសម្រាប់សម្បត្តិវាហើយគ្មានណាខ្មែរក្រមមួយចំនួននិយាយចឹងហ្មងយើងថាគិតដើម្បីវាដើម្បីជាតិតែវាមិនចឹងឯងកំណត់វាផ្សេងអញ្ចឹងបានកាន់អំណាចរដ្ឋាភិបាលគេចាប់ដាក់គុកមួយចំនួនហ្នឹងវាអញ្ចឹងគេហាឆ្វេងណាបងប្អូនខ្មែរក្រមក៏មួយចំនួនដែរគឺហាក់អញ្ចឹងអាមេទៅផ្សេងទៅអាកូនចៅដើរផ្សេងទៅសាច់ជើងខ្លាំងអត់មានស្ដាប់គ្នាណាហើយមិនដីអាមួយនោះទេអាមួយនោះអាពៀនោះបើស្ដាប់គ្នាវាបានវាទួតយើងហ្នឹងបើប៉ាគេអប់រំមិនផងតោះ
ឥឡូវឯងខ្ញុំនិយាយតែប៉ុណ្ណឹងតែហូបបាយហើយតែមកដល់ឥឡូវអង្គតែញៀតអូបាយទៅជំរាបលាបងប្អូនថ្វាយបង្គំលាបដិជ្ជគុណសិននិយាយប៉ុណ្ណឹងសិនហើយ